ខ្ញុំផ្សាយជូនទៅបងដៃថ្មីដែលគាត់ប្រើសោ Smart Key លើកដំបូងណាអញ្ចឹងខ្ញុំអាសាឃើញពួកគាត់មិនថាបងប្រុសបងស្រីទេពេលដែលគាត់ចតឡានគាត់តែងតែលើកពីចង្កេះឧទាហរណ៍គាត់ដាក់នៅចង្កេះអញ្ចឹងឬក៏បងស្រីដាក់ក្នុងកាបូបអញ្ចឹងគាត់ដកចេញពីកាបូបមកគាត់ចុច Unlock ហើយបានគាត់បើកទ្វារចូលឡានអញ្ចឹងសម្រាប់ Smart Key បងមិនបាច់ធ្វើអញ្ចឹងទេដោយសារតែនេះវាមានកន្លែងនេះអញ្ចឹងឡាននេះវាមានចប៉ុចទូចកន្លែងនេះមួយឡានខ្លះវាមាននៅមុខនេះយរួមទៅតាមម៉ាកឡាននីមួយទេគ្រាន់ថាសោ Smart Key គឺយើងដាក់ឧទាហរណ៍ខ្ញុំដាក់ក្នុងកប៉ាល់ចុះបងប្អូនខ្ញុំដាក់កប៉ាល់អញ្ចឹងដាក់កប៉ាល់ពេលដែលខ្ញុំចង់បើកនេះបើកបានណាខ្ញុំឡុកទៅនេះចប់ឡុកអញ្ចឹងពេលយើងដើរមកយើងមិនបាច់ដកសោពីកប៉ាល់ទេយើងចុចកន្លែងនេះចុចមក Unlock បានអញ្ចឹងយើងចូលមកក្នុងឡានមកចូលមកក្នុងឡានដូចគ្នាយើងមិនបាច់ដកសោចេញពីកប៉ាល់ឬក៏បងស្រីមិនបាច់ដកចេញពីកាបូបអីទេចូលមកដល់យើងចុចបិឆេះឡានពុបឆេះតែប៉ុណ្្នឹងបងប្អូនហើយដល់ពេលដែលយើងបលត់វិញចុចបលត់វិញចឹងមកយើងចេញមកឡានឧទាហរណ៍ថាយើងចេញពីឡានយើងត្រូវការចតឡាននៅនឹងនេះបិទពុបមកហើយសោមិនបាច់ដកទេមិនបាច់លុកមកចុចទេចុចលើនេះពុបចប់ឡុកដើរប្រយអញ្ចឹងដល់ពេលយើងទៅវិញចុចវិញមកអញ្ចឹងអាហ្នឹងគឺសម្រាប់តែសោនៅក្នុងកប៉ាល់ទេណាបងប្អូនឬក៏សោនៅគៀកបើន័យថាគៀកបើសិនជាអ្នកផ្សេងអត់មានសោឡានរបស់យើងមកចុចក៏បានដែរតើតើមានសោនៅចាប់ខ្លួនដូចខ្ញុំអញ្ចឹងអញ្ចឹងបងមិនបាច់ចាំមកដកពីកប៉ាល់មកចុចចេះទេអញ្ចឹងណាដោយសារបងដៃថ្មីមួយចំនួនគាត់អត់តាន់ដឹងទេបើសិនជាបងដែលគាត់ប្រើឡានយូរឆ្នាំហើយគាត់ប្រកាសជាដឹងហើយអញ្ចឹងសោ Smart Key គឺវាងាយស្រួលបែបហ្នឹងចុចមកចូលក្នុងឡានផ្លុកចុចបិឆេះយកហ្មងទៅមិនបាច់ដកសោដកអីចេញពីកប៉ាល់ទេអញ្ចឹងអាហ្នឹងគឺជាអត្ថប្រយោជន៍របស់សោ Smart Key វាងាយស្រួលប្រើបែបហ្នឹង